cung cái thằng mồi đi à tập có được lấy những sai đặt camera đây còn tay việt mong phụ ôn chờ còn chưa lắm có thay những sai đưa là có thay chẳng កីឡាករប្រដាល់គុណខ្មែរលន់បញ្ញាបានលើកឡើងថាការរិះគន់បែបជាន់ពន្លិចឬជេរប្រមាថកីឡាករដែលស្រែកពាក្យថាគុណខ្មែរនៅលើសង្វៀនបរទេសគឺជាការដាក់គំនាបផ្លូវចិត្តមួយយ៉ាងធ្ងន់ធ្ងរដល់កីឡាករដែលធ្វើឲ្យពួកគេលែងហ៊ានស្រែកពាក្យថាគុណខ្មែរបែបនេះទៀតខណៈដែលកីឡាករគុណខ្មែររូបនេះអះអាងថាខ្លួនក៏ស្ទើរតែបាក់ទឹកចិត្តលែងហ៊ានធ្វើបែបនេះទៀតដែរក្រោយរងការជេរប្រមាថយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីស្រែកពាក្យថាគុណខ្មែរកម្ពុជានៅសង្វៀននៃប្រទេសថៃសកលនៃក្លឹបសមាគមកីឡាប្រដាល់ក្រសួងកម្ពុជាកីឡាករលន់បញ្ញាបានរំលឹកថាកាលពីពេលចេញទៅប្រកួតនៅសង្វៀនម៉ាហ្វៃនៅប្រទេសថៃលក្ខណៈ1ទឹក9នាទីរូបគេបានផ្ដួលដៃគូឲ្យសន្លប់ក្នុងនាទីទី3ដែលធ្វើឲ្យរូបគេមានអារម្មណ៍រំភើបនិងបានស្រែកពាក្យថាគុណខ្មែរកម្ពុជានៅនឹងមុខកាមេរ៉ាដោយមានបំណងចង់បង្ហាញទៅអន្តរជាតិឲ្យបានស្គាល់ប៉ុន្តែយ៉ាងណាលន់បញ្ញាទទួលបានពាក្យរិះគន់និងជេរប្រមាថពីមហាជនមួយចំនួនថារូបគេមានអំនួតនិងអសិលធម៌នៅលើសង្វៀនដែលពាក្យរិះគន់ទាំងនោះបានធ្វើឲ្យសិស្សគុណលោកធុនសុភីរូបនេះថាអាចធ្វើឲ្យរូបគេនិងកីឡាករផ្សេងទៀតបាក់ទឹកចិត្តលែងហ៊ានស្រែកពាក្យថាគុណខ្មែរនេះនៅលើសង្វៀនបរទេសទៀតទោះជាបែបនេះក្តីប៉ុន្តែលន់បញ្ញាអះអាងថារូបគេនៅតែមិនបោះបង់មហិច្ឆតាបង្ហាញពាក្យថាគុណខ្មែរនៅលើសង្វៀនបរទេសនោះទេប្រសិនបើមានឱកាសព្រោះជាឆន្ទៈរបស់គេសម្រាប់គុណខ្មែរសម្រាប់ខ្ញុំពាក្យគុណអត់ដែរបាក់ចិត្តទេបងកងតែរៀងអះអន់ស្ពូនចិត្តដែរពេលមានពាក្យគុណខ្លះអីច្រើនរៀងធ្ងន់អីចឹងបងហើយយើងដូចទៅវាយនៅថៃមុនខ្ញុំវាយថៃស្លាប់ខ្ញុំស្រែកពាក្យថាគុណខ្មែរកម្ពុជាតាមពិតឡើយខ្ញុំស្ໄដាក់កាមេរ៉ាទេក៏តែមានបងប្អូនច្រើនគាត់យល់ច្រឡំគាត់ថាខ្ញុំស្ໄដឺកីឡាករថៃអញ្ចឹងហើយតមកមានអីគុណច្រើនថាកីឡាករយើងមិនគួរណាបង្ហាញអាយុបត់មិនសមរម្យស្ໄដឺគេស្ໄដាក់ជាគេអីអញ្ចឹងហើយថាយើងអួតថាយើងមានមនុស្សថាយើងចង់បងឯក្រោយយើងចាញ់វិញទៅយើងគិតមិនគេស្ໄដឺដាក់យើងគិតមិនអញ្ចឹងអីតែខ្លះជេរម៉ែទៀតអត់យល់ដែរយើងគាត់រឿងកីឡាមិនត្រូវជេរម៉ែថាជេរជេរធំខ្ញុំបានហើយកុំជេរលារដល់គ្រូសាចឹងវាធ្វើយើងអន់ខ្លួនចិត្តច្រើនដែរវាចង់ដូចវាឆ្លាក់ថាមគ្រប់ដែរយើងខំវាយក្រៅប្រទេសតំណាងឲ្យកម្ពុជាយើងវាយឈ្នះហើយបែរជាគេគុណយើងហើយជេរម៉ែយើងទៀតចឹងវាដូចវាឆ្លាក់ដើមក្ដូកដែរដូចទុនជើងហ៎សម្រាប់ខ្ញុំអារម្មណ៍ប៉ុណ្ណឹងគឺរំភើបបងហើយយើងឈ្នះយើងវាយទៅវាយតំណាងឲ្យកម្ពុជាយើងឈ្នះហើយយើងដួមចាស់ផ្ទះឲ្យស្លាប់នៅក្នុងការបតកម្មវិធីហ្នឹងមកតឹក1នាទីវាយតែមកតឹកទេហើយយើងដួគាត់នៅក្នុងនាទីទី3សម្រាប់ខ្ញុំគឺសប្បាយចិត្តខ្លាំងមែនតើបងយើងទៅវាយឈ្នះយើងដំណើរកម្មវិធីយើងស្ໄតាពាក្យថាគុណខ្មែរកម្ពុជាយើងសប្បាយចិត្តយើងស្រែកបង្ហាញឲ្យគេឃើញថាយើងមកពីកម្ពុជាយើងជាកីឡាករគុណខ្មែរអញ្ចឹងបងតែចាំការប្រកួតចាំក្រោមវិញនឹកស្មានថាអកបកាយារបស់យើងធ្វើឲ្យមានមហាជនច្រើនគាត់ទីគុណហើយមហាជនច្រើនក៏សាទរដែរបងយើងច្រើនយើងស្លាប់ដែរបើមានអ្នកគីគុណច្រើនតែក៏យើងមានកម្លាំងចិត្តវិញដោយសារតែមានបងប្អូនគាំទ្រច្រើនជាងទីគុណសម្រាប់ខ្ញុំពេលខ្លះរៀងលែងហ៊ានដែរបងដោយសារតែយើងធ្វើទៅវាមានមតិទីគុណយើងច្រើនដែរប៉ុន្តែសម្រាប់ខ្ញុំបើមានឱកាសខ្ញុំនៅតែធ្វើព្រោះថាវាគឺជាចាំតែឲ្យខ្ញុំវាជាក្តីសម័យរបស់ខ្ញុំក្នុងការបង្ហាញខ្លួនខ្ញុំគុណក៏គុណខ្មែរទៅកាន់មនុស្សជំនាញខ្លួនដូចជាពិភពលោកតាមដែលខ្ញុំអាចធ្វើទៅបានសូមជម្រាបថាលន់បញ្ញាបានយកឈ្នះកីឡាករថៃដោយផ្ដួលឲ្យសន្លប់នៅក្នុងនាទីទី3នៅក្នុងកម្មវិធី Mafai នៅប្រទេសថៃប្រកួតលក្ខណៈ1ទឹក9នាទីដែលជាកម្មវិធីថ្មីមួយទើបនឹងរៀបចំឡើងនៅប្រទេសថៃនៅអំឡុងចុងខែធ្នូឆ្នាំ2022កន្លងទៅជាការកត់សម្គាល់ជ័យជំនះដ៏អស្ចារ្យមួយនេះក្រៅតែពីពាក្យរិះគន់ពីមហាជនមួយចំនួនលន់បញ្ញាក៏ទទួលបានការសាទរយ៉ាងច្រើនផងដែរដោយសារតែភាពអង់អាចក្នុងការប្រកួតនិងការបង្ហាញពាក្យថាគុណខ្មែរនៅលើសង្វៀនអន្តរជាតិមួយនេះ